សួស្តីបាទថ្ងៃនេះគឺខ្ញុំបើក TikTok របស់ខ្ញុំបាទសិនបាទគឺហួដងគឺមានគេ follow 100k បាទឥឡូវនេះគឺបានប្រមាណហើយបាទតាមួយ2 3 TikTok មាន2បានតា let's go ចែកទៅមើលបានប្រមាណហើយតើយឺតណាចៃយោបាន 222k ហើយ 78k យ៉ាឡើងដល់នេះទៀតបានចឹងហើយក៏អរគុណបងប្អូនដែលគាត់ចូលចិត្តតាមដានខ្ញុំរយៈពេលតាមដានតាម channel ផងតាមដានតាមTikTok ផងបានក្នុងបេះដូងបានមកលាន 7% នេះអូចុចបេះដូងខប់ខប់ហើយអ្នក follow បាន 200k 223k បានវីដេអូរបស់ខ្ញុំគឺថតសកម្មភាពតណ្ណតណ័យចឹងស្រាប់ថតលេងផុសលេងអបសតទៅលេងធម្មតាអញ្ចឹងណាបាទចាហើយវីដេអូរបស់ខ្ញុំមានច្រើនណាស់ក្នុងចេះតិចតាមបញ្ចូលពេតញ៉ាំមីញ៉ាំអីយោម៉ាកាណូចេះតែធ្វើកាយការលេងអញ្ចឹងណាបាទអញ្ចឹងគឺនេះគឺគាត់ណាយើងខ្ញុំបាទសប្បាយចិត្តក្នុងការ follow បានច្រើនក្នុង TikTok បងប្អូនអាចសរសេរចំណងជើងនេះបែបនេះសរសេរក្នុង TikTok ទៅឃើញហើយវាមក ID របស់ខ្ញុំហ្នឹង A2338 ហ្នឹងនឹងលេខ ID របស់ខ្ញុំក្នុង TikTok ទៅសរសេរទៅចែក account របស់ខ្ញុំពេក follow អ្នកមួយទាំងអស់គ្នាដើម្បីតាមដានពីសកម្មភាពខ្ញុំធ្វើឈឺឈួតនៅក្នុងហ្នឹងបាទអញ្ចឹងអញ្ចឹងគឺមានតែប៉ុណ្្នឹងទេវីដេអូមួយនេះអត់បានអ្វីច្រើនទេបាទបើសិនជាមានចង្អល់អ្វីចង់សាកសួរអាច comment នៅខាងក្រោមខ្ញុំនឹងឆ្លើយតបនៅក្នុងវីដេអូបានអញ្ចឹងពីខ្ញុំបានហ៊ុនសារ៉ាត់សូមអរគុណនិងក៏សូមជម្រាបលា Thank you.